ខ្ញុំធ្វើវិសោធន៍មួយថ្មីផ្សេងទៀតដែលក្នុងវិសោធន៍នេះគឺមានសម្ភារៈដែលមាននៅលើតុនេះបាទបាទគឺមានកណាត់ណាត់បាទណាហើយនឹងដបនឹងកៅដែលមាននៅលើតុនេះណាបាទចឹងកណាត់នេះលោកគ្រូយកមកធ្វើអីបាទកណាត់នេះគឺយើងធ្វើជាកម្រាលតុកកម្រាលតុកណាជួយដបស្អីស្អីជាកម្រាលតុកចឹងនេះគឺជាសម្ភារៈដែលយើងហូបញ៉ាំហើយអូដូចជាយើងទើបតែហូបអីហើយទៅហូបអីហើយទៅយើងនៅសល់ហើយយើងចង់អូអឺសម្អាតតុកហ្នឹងចឹងចង់សម្អាតតុកចឹងហ៎បាទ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 ចេះបើសិនណាជាអានេះយើងធ្វើវិសោធន៍ចឹងយើងដាក់វាជាធ្វើជាកម្រាលតុកណាបាទបាទណាកម្រាលតុកនេះគឺជាសម្ភារៈដែលយើងហូបហើយហូបហើយនៅលើកម្រាលតុកហ្នឹងកម្រាលតុកចឹងបាទបាទបាទចឹងយើងចង់យកកម្រាលតុកហ្នឹងចេញណាយកចេញយ៉ាងម៉េចយកកម្រាលតុកហ្នឹងចេញពីតុកតើគ្រូធ្វើយ៉ាងម៉េចដើម្បីអាចយកបានងាក់ដកនេះហើយយកចេញហ្នឹងហ្មងណាដកនេះជាការងារណាងាយណាជាការងារត្រឹមត្រូវចាំបើលោកអាចយកវាចេញដោយមិនបាច់លើកវាចេញបានអត់យកអានេះចេញបាទមិនលើកអានេះតាមបាច់លើកខ្ញុំគិតថាដូចជាអត់ទេអត់ទេបាទដូចជាអត់ទេចឹងគេមានវិធីមួយដែលយើងអាចយកកម្រាលតុកនឹងចេញដោយមិនបាច់លើកដកលើកដកនេះអូណាតែនេះខ្ញុំធ្វើឲ្យមើលណាបាទបាទលោកគ្រូសាក់ល្ងងទៅចឹងយើងចាប់ចុងនេះមកណាបាទបាទហើយយើងដកវាយើងយកចេញណាហើយខ្ញុំអាចយកកម្រាលតុកនឹងបានយកបានចឹងមកអាហ្នឹងនិយាយតែមួយយកបោះច្រើននោះណាបោះច្រើនបានច្រើនចឹងយើងដាក់វាច្រើនណាបាទណាហើយនេះចាក់ឲ្យច្រើនហ្នឹងឥឡូវសាក់មើលមួយឥឡូវយើងសាក់មួយសិនសាក់មើលមើលសាក់មួយសិនណាបាទយកវានេះចេញមកបាទគេថាទៅមិនរួចទេគេធ្វើម៉េចយើងទៀងទៀងវាឲ្យទៀងវារហ័សណាទៀងរហ័សហ្នឹងទៀងរហ័សអូទៀងរហ័សយើងសាក់ល្អនោះណាណាណាអូចេញរួចមែនហ្នឹងហើយហើយដឹងថាមកពីមូលហេតុអីបានយើងអាចយកវាចេញចឹងបានខ្ញុំគិតថាប្រហែលជាផ្ទៃតុកវាលោងវាទៅណាផ្ទៃតុកនឹងចេញរួចណាផ្ទៃតុកនឹងលោងបាទនឹងក៏ម្យ៉ាងដែរណាបើស្អែកផ្ទៃតុកនឹងរលោងយើងដកវាចេញបានបានស្រួលស្រួលបើផ្ទៃតុកនេះក្រៀតក៏យើងដកពិបាកដែរណាហើយតែម្យ៉ាងទៀតដោយសារការយើងទាញអានឹងវារហ័សប្រយោជន៍ពេលយ៉ាងខ្លីប្រយោជន៍យ៉ាងពេលយ៉ាងខ្លីគឺអាវត្ថុដែលនៅលើកណាត់នឹងវាមិនអាចធ្វើចលនាបានទេមានន័យថាល្បឿនរបស់វាមិនអាចប្រែប្រួលបានទៅតាមវាអត់តាន់ប្រែប្រួលទេអត់តាន់ល្បឿនរបស់វាអត់តាន់ប្រែប្រួលទេនេះបើសិនណាវានៅស្ងៀមចឹងមានន័យថាល្បឿនរបស់វានៅហ្នឹងនៅហ្នឹងគឺល្បឿនរបស់វាស្មើសូន្យស្មើសូន្យណានៅពេលដែលយើងប្រើរយៈពេលខ្លីទាញនេះទាញកណាត់ហ្នឹងណាប្រើរយៈពេលខ្លីទាញកណាត់ហ្នឹងគឺល្បឿនរបស់វាអត់អាចប្រែប្រួលបានចឹងសំទុះវាអត់មានទេបាទអត់មានសំទុះទេចឹងធ្វើឲ្យសម្ភារៈដែលលើកណាត់ហ្នឹងมันមានចលនាវាមានចលនាចាំយូសាបងបើយើងដាក់ទាំងអស់វិញដាក់ទាំងអស់ទាំងអស់ហ្នឹងហ៎ដាក់ទាំងអស់មើលតែសាល្មងណាអស់ហ៎ដាក់ថាហើយឌូទៅទៅហ៎ចឹងយើងគិតថាប្រហែលជាឌូលេតែយើងគិតទៅដល់ការរក្សាល្បឿនរបស់វាបាទណាយើងគិតថាប្រហែលជាវាមិនឌូលវិញណាតែយើងសាកថាបាទសាល្មងហ៎ណានោះអត់អីសោះចឹងយើងអាចយកកម្រាលតុកបានណាកាលណាយើងញ៉ាំអីហើយយើងចង់យកកម្រាលតុកទៅដោអីណាចង់យកកម្រាលតុកយកទៅដោអីយើងអាចធ្វើតាមវិធីហ្នឹងធ្វើតាមវិធីសាស្ត្រហ្នឹងតែម្ដងដោយសារអី
ដោយសារនេះវានៅនឹងវារក្សាល្បឿនរបស់វានៅថេរបាទអញ្ចឹងការដែលរក្សាល្បឿនរបស់វានៅថេរនេះគេថាវាមាននិចលភាពរបស់វាអូមាននិចលភាពមាននិចលភាពរបស់វាចលភាពអញ្ចឹងបាសនាជាយើងទាញកំណាត់កំរាលលើតុនេះដល់យឺតយឺតវិញតើនឹងមានអ្វីកើតឡើងនេះជាការពិសោធន៍មួយនិយាយអំពីនិច្ចលភាពរបស់វត្ថុនៅក្នុងពិសោធន៍របស់យើងនេះយើងមានកៅទឹកដ៏ស្អាតមួយណាយើងមានកាក់ណាយើងមានក្រដាសកាតុងឬក៏នាមប័ណ្ណឬក៏នាមប័ណ្ណហើយយើងមានក្របឃ្លីនៅក្នុងកៅនេះហើយយើងមានដបមួយទៀតដែរណាការពិសោធន៍របស់យើងនឹងធ្វើដោយយកក្រដាសដាក់លើមាត់កែវបាទហើយយើងយកកាក់មួយដាក់ទៅលើក្រដាសកាតុងនេះហើយខ្ញុំនឹងផ្ទាត់ក្រដាសកាតុងនេះលោកគ្រូគិតមើលថាបើខ្ញុំផ្ទាត់ក្រដាសកាតុងនេះទៅតើកាក់ហ្នឹងវាខ្ទាតទៅតាមក្រដាសកាតុងឬក៏វាធ្លាក់ចូលក្នុងកែវអត់ខ្ញុំថាកាក់នេះគឺវានឹងខ្ទាតទៅតាមក្រដាសកាតុងពីព្រោះអីកាក់នៅលើក្រដាសកាតុងហើយណាមួយទៀតក្រដាសកាតុងរបស់យើងគឺមានល្បឿនអញ្ចឹងវាប្រកបទៅតាមគ្នាបាទតើលោកគ្រូអ្នកគ្រូនិងបងប្អូនគិតយ៉ាងម៉េចដែរឥឡូវដើម្បីឆ្លើយតបទៅនឹងចម្លើយរបស់លោកគ្រូយើងពិសោធន៍ទាំងអស់គ្នាមើលឥឡូវខ្ញុំផ្ទាត់កាក់ហ្នឹងថាតើកាក់ហ្នឹងវាធ្លាក់ទៅខាងណាបាទបាទណាបាទចាំមើលបាទចាំមើលបាទឃើញបាទឃើញមកឃើញកាក់ធ្លាក់ចូលបាទវាទៅតែក្រដាសទេចំណែកឯកាក់ធ្លាក់ចូលក្នុងកែវខ្ញុំចង់សួរលោកគ្រូបន្តិចថាមូលហេតុអីបានជាកាក់របស់យើងធ្លាក់ចូលមិនព្រមទៅតាមក្រដាសដោយសារកាក់យើងវាមាននិចលភាពផងវាបាទដូច្នេះខណៈដែលយើងផ្ទាត់ក្រដាសហ្នឹងវាជារយៈពេលមួយខ្លីបំផុតអូបាទខ្លីបំផុតមែនទែនណាវាប៉ះផ្លែតបាត់ភ្លាមណាវាខ្លីបំផុតអញ្ចឹងវាធ្វើឲ្យវាมันអាចទៅតាមជាមួយក្រដាសទេក្រដាសបានទេបាទហើយអាចធ្វើបានដូចខ្ញុំទេមើលទៅបាទឥឡូវគឺខ្ញុំសុំសាកល្បងមើលសាកល្បងមើលដល់ខ្ញុំយកនាមប័ណ្ណហ្នឹងយកនាមប័ណ្ណបាទសាកដកមកវិញម្ដងខ្ញុំសុំមិនបាច់យកកែខ្ញុំសុំយកឃ្លីវិញហ្មងបាទបាទតែចំដល់ចំហើយនៅនឹងសិននៅនឹងទៀតបាទបាទអូប័ណ្ណនេះកន្លាក់ទេបាទបាទសាកមើលអូឃើញណាអរចាអរចាអាយមេពិសោធន៍មួយទៀតតើតើនឹងចារភាពបាទបាទណាអញ្ចឹងគូទ្របចាប់របស់អីដែលធ្លាក់បានហីចាប់បានអូចាប់បានចាប់បានបាទចាប់ស្រួលទៀតចាប់បានបាទបងអញ្ចឹងអឺចាប់បានស្រួលហ្នឹងងាយស្រួលហ្នឹងស្អាតបើសិនណាជាខ្ញុំដាក់កាក់នៅលើលើចេះណាដាក់ហ្នឹងចេះចឹងវិញលើចេះហើយកាលណាខ្ញុំទម្លាក់កាយដៃទៅយកដៃនេះចាប់ដៃចាប់ទម្លាក់ណាកាលណាខ្ញុំទម្លាក់កាយដៃទៅកាក់នឹងធ្លាក់តែលោកអាចចាប់អាចចាប់វាបានឬអត់ចាប់ដោយប្រើដៃនេះដៃនេះដៃហ្នឹងដែរដៃនេះដែរតែខ្ញុំគិតថាវាអត់ទៅរួចទេ
ចាប់អត់រួចទេអត់បានទេចាប់អត់បានបាទចាប់អត់បានចាឥឡូវខ្ញុំជួយឲ្យមើលណាបាទបាទលោកសាន់ហ្នឹងមកចាប់បានខ្ញុំចាប់បានណាហេតុអីមិនចាប់បានទៅចឹងដែលហេតុដែលនរយើងចាប់បានគឺកាលណាយើងដាក់លើចេះមានន័យថាកាក់ហ្នឹងវាមានចលភាពរបស់វាមួយណាចលភាពមានចលភាពណាចលភាពហើយកាលណាយើងកាលណាយើងទម្លាក់កាយដៃគេទៅកាក់ហ្នឹងវារងអង្គើនៃទម្ងន់តែមានតែម្យ៉ាងទេបាទចឹងវាធ្លាក់តាមទិសឈរតាមទិសឈរណាធ្លាក់តាមទិសឈរធ្លាក់ដល់យឺតយឺតអូធ្លាក់ដល់យឺតទៀតធ្លាក់តាមទិសឈរដល់យឺតយឺតណាហើយដៃយើងដែលធ្វើចលនាដៃយើងធ្វើចលនាទៅបានលឿនជាងការធ្លាក់របស់កាក់ហ្នឹងទៅបានជាជួយឲ្យដៃយើងចាប់វាបានចាប់បានអញ្ចឹងខ្ញុំអាចសាកល្បងមើលសាកល្បងមើលសាកល្បងមួយសិនណាតាតាអញ្ចឹងលោកអាហើយអត់ទេមើលទៅអូចាប់បានអញ្ចឹងគេគិតថាល្បឿនរបស់កាក់ហើយល្បឿនរបស់ដៃនឹងវាណាលឿនជាងខ្ញុំគិតថាល្បឿនដៃលឿនជាងគ្រូបាទបាទព្រោះអីកាក់ពេលវានៅហ្នឹងវាធ្លាក់តាំងពីឈរគ្រូណាតែដៃនឹងធូរចង់ថាវុបមកលឿនហ្នឹងចូលអមបានថាខ្ញុំចង់ដាក់កាក់នឹង3អាដាក់3ហ្នឹងបានអាចចាប់បានគ្រូដាក់មើលទៅទៅសាកមើលដូចមិនហ្នឹងបានហេដាក់ទាំង3ហ្មងអាបានតែ2បានតែ2ដែលថាវាមិនជាប់គ្នាបាទថាវាជាប់គ្នាគេខ្ញុំធ្វើសារបងមើលដែរបាទបាទសារបងនេះដាក់វាឲ្យណាបើសិនណាជាយើងប្រើរបស់ដែលស្រាលជាងកាក់ហ្នឹងបាទតើយើងអាចទទួលជោគជ័យបានឬអត់អរិយទេចាប់មួយទៀតឥឡូវខ្ញុំមានសុទ្ធ2សុទ្ធ1ដាក់អសអាសុទ្ធ1ដាក់អស B តើយើងអាចដឹងថាសុទ្ធទាំងពីរនេះមួយណាឆ្អិនឬមួយណាឆៅបានដែរឬទេគូចង់ឲ្យខ្ញុំទាយថាធ្វើម៉េចដឹងថាឆ្អិនឆៅហ៎សម្រាប់ខ្ញុំគោះមើលទៅគោះចាគោះបំបីចាគោះបំបីវាចឹងដោយសារការគោះណាចាអញ្ចឹងខ្ញុំមានវិធីមួយទៀតដោយមិនដាច់បំបែកសុទ្ធទាំងពីរហ្នឹងទេគោះធ្វើយ៉ាងម៉េចទៅអញ្ចឹងណានិយាយចាំមើលណាចាហើយចាំសង្កេតមើលពីកាលណាខ្ញុំប្រវត្តិសុទ្ធទាំងពីរហ្នឹងទៅតែយើងឃើញថាវាវល់យ៉ាងដូចម្ដេចដូចគ្នាឬក៏ខុសគ្នាចាណាណាវិធីមួយសិតអាណាចាហើយសិតប៊ីអូមានមួយវិលបានលឿនមួយវិលបានយឺតអញ្ចឹងខ្ញុំគិតថាសុតបេនោះជាសុតឆ្អិនសុតបេជាសុតឆ្អិនចាព្រោះខ្ញុំគិតថាវាឆ្អិនពីព្រោះមើលទៅវាអត់សូវវល់អញ្ចឹងវាធ្ងន់ខ្ញុំយល់ថាអញ្ចឹង
ដោយសារវាធ្ងន់ចា៎ជាវាមិនទៅវិលចា៎អញ្ចឹងយើងការគិតរបស់យើងហ្នឹងគឺយ៉ាងដែរណាប៉ុន្តែយើងគឺថាបើសិនណាជាវាឆ្អិនទៅគឺសាច់សុទ្ធនៅក្នុងហ្នឹងគឺវារឹងចា៎ណាចា៎កាលវាណែនវាធ្វើឲ្យយើងងាយស្រួលនៅក្នុងការបង្វិលណាធ្វើងាយយើងស្រួលក្នុងការបង្វិលចំពោះសុទ្ធឆៅនេះអាចចំពោះសុទ្ធចំពោះសុទ្ធដែលឆៅគឺខាងក្នុងរបស់វារាវហើយអាផ្នែកលឿនរបស់វានេះក៏បើកាលណាយើងបង្វិលវាភ្លាមទៅក៏អាផ្នែកលឿនរបស់វាអត់ទាន់បានធ្វើចលនារង្វិលជាមួយនឹងសបកខាងក្រៅដែរណាដោយសារនៅខាងក្នុងហ្នឹងគឺអាផ្នែកសុទ្ធលឿននេះវាមាននិចលភាពរបស់វាដែរចាមាននិចលភាពរបស់វាដែរអញ្ចឹងវាមិនទាន់អាវាមិនអាចវិលបានតាមដែលយើងបង្វិលធ្វើឲ្យសបកខាងក្រៅហ្នឹងវិលទេចាការដែលវាមិនអាចវិលបានភ្លាមភ្លាមតាមសបកខាងក្រៅនេះហើយដែលបង្កើតឲ្យកម្លាំងមួយទប់ណាទប់មិនអាចឲ្យវាពងអាសុទ្ធហ្នឹងវិលបានល្អដូចជាដែលសុទ្ធឆ្អិនអូចឹងវិញគ្រូអញ្ចឹងវាធ្វើសាកល្មើមើលថាកែលោមិញខ្ញុំធ្វើទៅកម្លាំងខ្ញុំបើវិលឲ្យមួយកម្លាំងផ្សាយនឹងធ្វើមិនកម្លាំងបច្ចេកទេសកម្លាំងឲ្យបានដូចគ្នាទៅអានេះអូអូខ្ញុំបញ្ចេញកម្លាំងដូចគ្នាប៉ុន្តែខ្ញុំឃើញសុទ្ធនោះដូចងាយបង្វិលជាងណាបើជាងចាណាមួយឆ្អិនអញ្ចឹងតាមការបកស្រាយរបស់លោកគ្រូអញ្ចឹងសុទ្ធអាចជាសុទ្ធឆ្អិនបាទសុទ្ធអាចជាសុទ្ធឆ្អិនចាអញ្ចឹងក្រៅពីការបំបែកក្រៅពីការបំបែកនិងការបង្វិលតើអ្នកអាចធ្វើយ៉ាងដូចដេចដើម្បីដឹងថាសុទ្ធមួយណាឆ្អិនបាននេះគឺជាពិសោធន៍មួយដែលបង្ហាញអំពីភាពខុសគ្នារវាងម៉ាស់ហើយនឹងទំងន់ដូច្នេះសម្ភារៈដែលយើងយកមកប្រើនៅក្នុងពិសោធន៍ហ្នឹងគឺមានជើងទម្រនេះណាប្រើសម្រាប់ទ្រក្នុងការធ្វើការពិសោធន៍ហើយញញួរនេះមួយដែលផ្នែកខាងលើនេះមានចងខ្សែខ្សែមួយហើយផ្នែកខាងក្រោមមានចងខ្សែអំបោះមួយទៀតដែរដូច្នេះអំបោះនឹងមានពីរផ្នែកគឺផ្នែកមួយខាងលើចងភ្ជាប់ទៅនឹងជើងទម្រហើយចំណែកអាផ្នែកខាងក្រោមវិញយើងទម្លាក់ចុះមកក្រោមលោកគ្រូថាភាពខុសគ្នារវាងម៉ាស់និងទម្ងន់យ៉ាងម៉េចដែរលោកគ្រូខ្ញុំអាម៉ាស់និងទម្ងន់ពិបាកញែកពីគ្នាខ្ញុំចង់កាលលោកគ្រូនៅរៀននឹងលោកគ្រូយល់មិនសូវច្បាស់ដែរខ្ញុំមិនសូវជាច្បាស់ដែរលោកគ្រូអូដូច្នេះថ្ងៃនេះយើងនឹងបកស្រាយតាមរយៈការពិសោធន៍នេះឲ្យយល់អំពីថាម៉ាស់និងទម្ងន់ខុសគ្នារវាងម៉េចបាទបាទដូច្នេះមុនបងលោកគ្រូឃើញនេះអញ្ញូនេះចងភ្ជួរដោយខ្សែអំបោះបាទឥឡូវខ្ញុំឲ្យលោកគ្រូទាញខ្សែអំបោះនេះដោយថាផ្នែកក្រោមនេះបាទបាទយើងទីកត្រាក់ឲ្យខ្លាំងហ៎កត្រាក់ខ្លាំងបាទកត្រាក់ខ្លាំងមកបាទខ្ញុំឃើញដាច់ខ្សែផ្នែកខាងក្រោមបាទទៅជាខ្សែអំបោះផ្នែកខាងក្រោមនេះដាច់ទៅវិញបាទបាទឥឡូវខ្ញុំចងម្ដងទៀតចងម្ដងទៀតឲ្យលោកគ្រូកត្រាក់ម្ដងទៀតតែកត្រាក់ដោយប្រើចលនាយឺតយឺតណាអូបាទខ្ញុំចងខ្សែនេះម្ដងទៀតហើយប៉ុន្តែម្ដងនេះឲ្យលោកគ្រូគាត់ទាញដោយប្រើចលនាយឺតយឺតដែលយើងនិយាយឲ្យងាយស្ដាប់ថាទាញឲ្យស្បើកបាទទាញស្បើកបាទ
ដាច់ខាងលើវិញម្ដងអូដូច្នេះពេលដែលលោកគ្រូគាត់ទាញដល់ចលនាស្បើតណាឃើញថាខ្សែនេះដាច់នៅផ្នែកខាងលើហើយអាខ្សែនៅផ្នែកខាងក្រោមអត់ដាច់ទេមិញដូច្នេះលោកគ្រូមានចាប់អារម្មណ៍មិនមែនទេមើលម្ដងទាញនេះដាច់ខាងលើម្ដងទាញនេះដាច់ខាងក្រោមខ្ញុំកំពុងឲ្យឆ្ងល់ថាមូលហេតុអ្វីបានជាខ្ញុំទាញខ្លាំងដាច់ខាងក្រោមមូលហេតុអ្វីបានជាខ្ញុំទាញយឺតយឺតបានជាដាច់ខាងលើទៅវិញអូអញ្ចឹងយើងចងខ្សែបោះនេះសាថ្មីឡើងវិញហើយចាំខ្ញុំនឹងបកស្រាយជូនលោកគ្រូតាតាហេតុអីបានជាពេលដែលយើងទាញដោយយឺតគេថាដាច់អាខ្នែកខាងលើហើយបើយើងទាញដោយរហ័សដាច់ខ្នែកខាងក្រោមទៅវិញដូច្នេះយើងលោកគ្រូធ្លាប់ដឹងថាតើច្បាប់ទី1ញូតុនគេនិយាយយ៉ាងដូចម្ដេចច្បាប់ទី1ញូតុនបានពោលថាប្រសិនណាបើអង្គធាតុមួយនៅស្ងៀមគឺវានឹងនៅស្ងៀមដដែលប្រសិនណាបើគ្មានកម្លាំងអ្វីមួយមានអពើទៅលើវាតែបើវាមានចលនាវិញចលនានោះគឺជាចលនាត្រង់ស្មើបាទអញ្ចឹងយើងមើលយើងទៀងផ្ទាត់ទៅមើលទៅតាមច្បាប់ញូតុនវិញណាដែលលោកគ្រូថាច្បាប់ញូតុនចែងមកថាបើវត្ថុមួយកាលណាវាស្ថិតនៅនឹងហើយគឺវានៅនឹងដដែលបើវាអត់ចលនាគឺអត់ចលនាដូច្នេះបានស្ដែងថាបើវាអត់ចលនាបានស្ដែងថាល្បឿនវាស្មើ0ហើយបាទហេតុអីបាននិយាយអញ្ចឹងគេថាវាមានលក្ខណៈវាមួយគឺថាពេលដែលវាអត់ចលនាវាអត់ចង់ទទួលចលនាពីអ្វីមួយទេសូម្បីតែថាអ្វីដែលយើងប្រើកម្លាំងអ្វីមួយដែលធ្វើអំពើទៅលើវាអត់ចង់បង្កើតជាចលនាទេវាចង់តែនឹងដដែលបាទនឹងដដែលដូចជាលោកគ្រូមិញដែលកត្រាក់ខ្សែអំបោះនេះអញ្ចឹងបាទលោកគ្រូកត្រាក់វឹបមកបានស្អីថាមុនយើងកត្រាក់ល្បឿនវាស្មើ0ស្មើ0បាទបើស្មើ0ដូច្នេះបើសិនណាដល់លោកគ្រូកត្រាក់វឹបវាអត់ចង់បង្កើនល្បឿនតាមចលនាដែលលោកគ្រូកត្រាក់ខ្សែអំបោះទេវាចង់តែរក្សាល្បឿនដើមវាដដែលដូច្នេះបើលោកគ្រូបខំកត្រាក់ថៃធួរវាដាច់បាទដូច្នេះអាលក្ខណៈនេះគេឲ្យឈ្មោះថានិចលភាពបាទហើយនិចលភាពហ្នឹងយល់គេណាអានឹងវាមិនមែនខ្សែនេះដាច់ដោយសារស្អីគឺថាដោយសារឥទ្ធិពលនៃនិចលភាពរបស់ញូហ្នឹងពីព្រោះញូហ្នឹងមានម៉ាស់វាមួយហើយបាទណាហើយអាម៉ាស់ហ្នឹងកំណត់និចលភាពហ្នឹងហើយបើម៉ាស់ហ្នឹងកាន់តែធំនិចលភាពហ្នឹងក៏កាន់តែធំដែរណាបើម៉ាស់តូចនិចលភាពតូចដែរបាទហើយគួយទៅវិញពេលដែលលោកគ្រូទាញចេះស្បើតចេះបាទទាញស្បើតបាទទាញស្បើតចឹងបាទបាទទាញស្បើតហ្នឹងបានសេចក្តីថាលោកគ្រូប្រើកម្លាំងទាញហ្នឹងដោយប្រើពេលវែងបាទណាដោយប្រើពេលវែងដូច្នេះញញួរនេះមានពេលគ្រប់គ្រាន់នឹងផ្លាស់ទីចុះក្រោមតាមទិសដៅទំនៀងទាញរបស់លោកគ្រូនេះបាទបាទណា
ដូច្នេះបានស្ដីថាពេលដែលវាអាចផ្លាស់ទីបានបានស្ដីថាកម្លាំងតំណឹងខ្សែផ្នែកក្រោមនេះអាចបញ្ជូនមកដល់លើផ្នែកខាងលើដល់លើបាទបាទនិយាយរួមទៅគឺបានស្ដីថាពេលដែលលោកគ្រូទាញមកគឺបន្ថែមទម្ងន់របស់ញញូនេះបាទបាទដូច្នេះដល់ពេលបន្ថែមអាកម្លាំងទាំងអស់នេះមកគូបនៅលើខ្សែខាងលើនេះទាំងអស់បាទទាំងកម្លាំងលោកគ្រូទាញទាំងកម្លាំងយោកម្លាំងទម្ងន់ដែលទាញនឹងមកបាទគុំគ្នាស្មើនឹងអាកម្លាំងខាងលើនេះបាទពេលដែលលោកគ្រូទាញថែមយោមកបានស្គាល់ថាលោកគ្រូបន្ថែមទម្ងន់របស់ញោញោគេហៅធ្វើឲ្យខ្សែខាងលើនេះដាច់វិញអូបាទមើលគ្រូទាញម្ដងទៀតឲ្យស្បើតមើលទាញស្បើតទេបាទបាទអូកាន់តែទាញស្បើតគឺនៅតែដាច់ខាងផ្នែកខាងលើដដែលថ្ងៃនេះលោកគ្រូមានសម្ភារៈអីច្រើនមែនលោកគ្រូរៀបចំធ្វើពិសោធន៍អីមួយហ៎បាទខ្ញុំចង់ធ្វើពិសោធន៍ពីការប្រណាំងដកអូលោកគ្រូគាត់ធ្វើការប្រណាំងដកខ្ញុំធ្លាប់តែឃើញគេប្រណាំងរថយន្តប្រណាំងម៉ូតូអីដល់ឥឡូវគាត់ថាគាត់ប្រណាំងដកតែគាត់ប្រណាំងវាមិនខ្ចីប្រណាំងវាមិនខ្ចីបាទមាននេះយើងប្រណាំងនៅលើសម្ភារៈរបស់យើងណាណាចំណុចភារៈដែលយើងត្រូវយកមកសម្រាប់ធ្វើការប្រណាំងនេះគឺមាននេះខ្លាំងទេអាខ្លាំងទេនេះយើងយកក្រដាស់ឡាំងណាក្រដាស់ឡាំងវាក្រាស់នេះមកដើម្បីឲ្យវារឹងណាបាទបាទក្រដាស់ឡាំងហើយយើងមានដបដាក់សាច់ពេញដបដាក់សាច់កលាស់អានេះដបដាក់ទឹកពេញអានេះទឹកពេញណាអានេះដបដបមួយនេះកលាស់ទឹកកលាស់ហើយនឹងដបទៅទេមួយទៀតទៀតដបអញ្ចឹងយើងមានដប5អូមានដប5អញ្ចឹងយើងនឹងគ្រូធ្វើមកទៀតយើងប្រណាំងនេះដែលយើងយកទឹកណាយកដបដែលមានទឹកពេញហើយដបទឹកកលាស់យកមកដាក់ឲ្យវាប្រណាំងគ្នាតើមួយណាឈ្នះមួយណាណាតើគ្រូគិតមើលថាមួយណាបានឆ្ងាយជាងផ្លាទីបាទមួយណាផ្លាទីបានលឿនជាងបាទបើតាមខ្ញុំស្មានមើលខ្ញុំថាអាណាស្រាលជាងគេគឺអាចទៅបានឆ្ងាយជាងអាណាធ្ងន់នឹងទៅជិតជាងណាហ្នឹងហើយចាំឡើយយើងនិយាយការប៉ាន់ស្មានរបស់ខ្ញុំណាគឺការប៉ាន់ស្មានរបស់ខ្ញុំឥឡូវគ្រូចាំសង្កេតមើលថាដូចដែលលោកគ្រូបានប៉ាន់ស្មានឬអត់បាទបាទអូដូច្នេះយើងឃើញលទ្ធផលជាក់ស្ដែងគឺអាដបដែលមានទឹកពេញផ្លាស់ទីលឿនជាងគេហើយបានឆ្ងាយជាងគេឆ្ងាយទៀតហើយអាដបដែលមានទឹកកលាស់នេះផ្លាស់ទីបានជិតហើយយឺតយឺតណាអញ្ចឹងយើងមើលអាទី2ទៀតណាយើងប្រើដបដែលមានខ្សែពេញហើយនឹងដបដែលមានខ្សែកលាស់កលាស់បាទបាទតើវាមានលម្អរយ៉ាងម៉េចដែរឥឡូវតាមការសង្កេតហ្នឹងតើគ្រូអាចប៉ាន់ស្មើម្ដងទៀតបាននេះអីតាមមើលទៅប្រហែលជាដូចអាដបទឹកហ្នឹងដែរខ្ញុំអាពេញគឺបានឆ្ងាយជាងគេអាពេញបានឆ្ងាយជាងបាទឥឡូវយើងធ្វើម្ដងទៀតណាអូយកដបដែលមានខ្សាច់ពេញនោះផ្លាស់ទីដល់លបឿនលឿនហើយបានប្រវែងឆ្ងាយជាងគេទៀតអញ្ចឹងពិតប្រកបមែនបាទបានស្មានមែនបាទតែគូមានឆ្ងល់ទេហេតុអីបានជាដបដែលពេញនោះធ្វើចលនាបានឆ្ងាយជាងខ្ញុំឆ្ងល់ដែរគ្រូ
បាទព្រោះអាហេតុការនេះខ្ញុំអត់ដែលបានគិតទេខ្ញុំឃើញលោកគ្រូធ្វើប្រសោតហ្នឹងបានឃើញខ្ញុំយកឆ្ងល់ហើយសូមលោកគ្រូជួយបកស្រាយតិចមើលបាទចឹងខ្ញុំអាចខ្ញុំបកស្រាយឲ្យថាចំពោះទាំងពីរហ្នឹងណាចំពោះទាំងទឹកឬក៏ខ្សាច់ហ្នឹងគឺមានលក្ខណៈដូចគ្នាចឹងនិយាយថាបើសិនណាជាខ្សាច់ពេញបាទម៉ាស់របស់វាធំអូគណៈខ្សាច់ពេញដូចបានស្ដីថាម៉ាស់របស់វាធំធំជាងខ្សាច់ធំជាងខ្សាច់កណ្ដាលបាទបាទឃើញទេចឹងបើកណ្ដាលម៉ាស់ឲ្យធំនិយាយថានិចលភាពរបស់វាវាក៏ធំដែរបាទបាទណានេះកាន់តែបើម៉ាស់វាធំនិចលភាពកាន់តែធំដែរបាទក៏ធំដែរណាបាទនេះដូចនេះនិចលភាពនោះវាអាស្រ័យទៅតាមម៉ាស់ដែរខ្ញុំបាទអាស្រ័យទៅនឹងម៉ាស់បាទនេះពាក់កណ្ដាលអានោះពេញអានោះនិចលភាពធំជាងអានេះ2ដងបាទបាទបាទណាអញ្ចឹងវាត្រូវផ្លាស់ទីបានឆ្ងាយជាង2ដងប្រហែលបើគិតទៅប្រហែល2ដងដែរអញ្ចឹងបើសិនណាជាវារងនៅកម្លាំងណាមួយដូចគ្នាទៅគឺវាត្រូវធ្វើចលនាបានឆ្ងាយជាងទៅបានវិឈប់បាទបាទណាបាទអញ្ចឹងដូចជាខ្សាច់ដល់ពេញហ្នឹងវាធ្វើចលនាបានឆ្ងាយបានវិឈប់ដោយសារតែនិចលភាពរបស់វាចាំពួកអានេះនិចលភាពរបស់វាតូចជាងអញ្ចឹងវារងនៅកម្លាំងកកិតរវាងអានេះដូចគ្នាដែរតែវាឆាប់ធ្វើឲ្យល្បឿនរបស់វាប្រែប្រួលហើយធ្វើឲ្យល្បឿនរបស់វាធ្លាក់ទៅដល់សូន្យអញ្ចឹងវាឈប់ហ្នឹងដូច្នេះវាអាស្រ័យទៅតាមនិចលភាពរបស់វាវិញយើងគូបាទដោយសារនិចលភាពវាចុះឥឡូវយើងធ្វើពិសោធន៍មួយទៀតទៅលើខ្សាច់កលាស់ហើយនឹងទឹកកលាស់វិញកលាស់ដូចគ្នាតែគូគិតថាយ៉ាងម៉េចដែរក្នុងករណីហ្នឹងបើយើងគិតពីម៉ាស់វិញគូលើកពីម៉ាស់បើគិតពីម៉ាស់វិញយ៉ាងម៉េចមិនយើងថាអង្គធាតុដែលមានម៉ាស់ធំមានចលភាពធំតាមទាំងស្ប៉ាន់ស្មានហ្នឹងដូចជាគ្រាន់តែខុសគ្នាតិចតួចទេគ្រូបាទយ៉ាងប៉ុន្តែវាកលាស់ដបដូចគ្នាកលាស់ដបដូចគ្នាតែគាត់មិនគិតថាបើសិនណាជាអង្គធាតុដែលមានម៉ាស់ធំវាមាននិចលភាពធំបាទហើយយើងគិតឃើញថាមាននិចលភាពធំផ្លាស់ទីបានឆ្ងាយផ្លាស់ទីបានឆ្ងាយយ៉ាងឡើយគាត់គិតថាយើងគិតទៅអានេះនិចលភាពវាធំជាងណាបាទបាទហើយឥឡូវគាត់គិតមើលអាទោះទាញម្ដងទៀតមើលថាតើដកទឹកកលាស់ហើយនឹងដកខ្សាច់កលាស់នេះតើមួយណាផ្លាស់ទីបានឆ្ងាយជាងប៉ុន្តែតាមខ្ញុំស្មានមើលវាកលាស់ដូចគ្នាខ្ញុំថាបានប្រវែងស្មើគ្នាណាបានប្រវែងស្មើគ្នាបានប្រវែងស្មើគ្នាបាទអត់មានគិតតាមនិចលភាពអីបានគិតតាមទំហំវាកលាស់កលាស់ដូចគ្នាវិញណាអញ្ចឹងហើយបាទអញ្ចឹងយើងប្រឡែកសាកម្ដងទៀតបាទបាទអឺគេដកទឹកនោះផ្លាស់ទីបានឆ្ងាយជាងណាដល់ទឹកផ្លាស់ទីបានឆ្ងាយជាងនេះជួលគ្រូអាចបកស្រាយពីអាហេតុការណ៍ដែលកើតឡើងមកនេះគ្រូចាបាទនេះបើយើងនិយាយពីដបទាំងពីរហ្នឹងវាមានសារធាតុរបស់វាខុសគ្នាណាបាទសារធាតុនៅខាងក្នុងណាបាទសារធាតុនៅក្នុងនេះគ្នានោះគឺជាវត្ថុរាវនេះគឺជាវត្ថុរឹងអញ្ចឹងបើនិយាយពីទម្រង់ម៉ូលេគុលរបស់វាក៏ខុសគ្នាដែរអូចូលគេខ្សាច់នេះគេទុកថាជាអង្គធាតុរឹងណានេះក៏ជាអធិរឹងអញ្ចឹងបើនិយាយពីទម្រង់ម៉ូលេគុលរបស់វាក៏វាមានធាតុរឹងមាំជាងនោះណាម៉ូលេគុលនោះវាថាវាអាចកាលណាវាហូរទៅវាអាចរមៀលលើគ្នាណាចំពោះអានេះសម្ព័ន្ធរបស់វារបស់ម៉ូលេគុលនេះមិនងាយបែបទេបាទបាទណាអញ្ចឹងវាអាចបង្កើតកម្លាំងទប់មួយទប់ទល់ទៅនឹងការរង្វើរបស់ដបហ្នឹងបានធ្វើឲ្យដបដែលដាក់វាហ្នឹងវាទៅធ្វើជាចលនាណាបានយឺតជាងជាងអាបានយឺតជាងអាដាក់ទឹករបស់ទឹកបាទអូហើយចឹងលោកអាចប៉ាន់ស្មានចំពោះខ្សាច់ដែលមានពេញហើយនឹងខ្សាច់
ដបដែលមានខ្សែពេញហើយនឹងដបដែលមានទឹកពេញយ៉ាងម៉េចដែរអូឥឡូវគាត់ថាគាត់ចង់ប៉ុណ្ណាដបដែលមានទឹកពេញហើយដបដែលមានខ្សែពេញអញ្ចឹងមើលបងប្អូនគ្រូសាស្ត្រទាំងអស់នោះមកចូលទូទាយជាមួយខ្ញុំតើបងប្អូនទូទាយយ៉ាងម៉េចដែរអញ្ចឹងឥឡូវលោកគ្រូចាប់ផ្ដើមប៉ុណ្ណាដបដែលមានខ្សែពេញនិងដបដែលមានទឹកពេញវិញលោកគ្រូបាទចេញពីពួកលោកគ្រូវិញគិតយ៉ាងម៉េចអីដូចជាឥឡូវយើងខ្ញុំសុំលើកមើលតិចសុំលើកមើលទេអូអាដបដែលមានខ្សាច់ពេញនេះធ្ងន់ជាងធ្ងន់ជាងបាទដបមានទឹកពេញស្រាលជាងចឹងនេះចោលភាពវាដូចខ្ញុំថាអាដបដែលមានខ្សាច់ពេញនេះវាមានម៉ាស់ធំជាងណាដូច្នេះខ្ញុំអាចទូទាយថាពេលដែលប្រណាំងទៅអាដបខ្សាច់ហ្នឹងគឺឈ្នះគេឈ្នះគេបាទគេអត់មានយកតាមអាដបកលាស់ហើយនឹងខ្សាច់កលាស់ហ្មងហ្នឹងអត់មើលអត់បដូរតែហ្នឹងឯងតែឡើយយើងមើលណាអានេះគប់គ្នាគ្រូអានេះពេញពេញអានេះកលាស់បាទចាំដល់វាលោវាមានវាមានហេតុការណ៍ដែលកើតឡើងអាចខុសគ្នាដែរគ្រូឥឡូវយើងបលែងសាកមើលណាបាទបាទចាប់បានបាទទេឃើញមិនអូអទៅជាដបដែលមានទឹកពេញផ្លាស់ទីបានឆ្ងាយជាងហើយលឿនជាងហើយដបដែលមានខ្សាច់ពេញនោះផ្លាស់ទីបានជិតហើយយឺតយឺតជាងបាទហ្នឹងការបកស្រាយដូចជាអាដបដែលកលាស់ដែរនេះដោយសារតែម៉ូលេគុលរបស់វាបានធ្វើឲ្យបង្កើតឲ្យមានកម្លាំងទប់ទៅលើដបហ្នឹងធ្វើឲ្យដបហ្នឹងมันអាចវិលទៅបានឆ្ងាយបានទេណាដូច្នេះវាខុសពីអាទ្រឹស្ដីនិចលភាពហ្នឹងលោកគ្រូណាខុសបាទខុសពីអាព្រោះទ្រឹស្ដីនិចលភាពយើងនិយាយថាវត្ថុដែលមានម៉ាស់ធំកាលណាវាមានចលនាមួយហើយមានល្បឿនមួយហើយវាក្រឈប់ហ៎បាទហើយដល់ពេលយើងកសោតរបស់យើងនេះអាចដបខ្សាច់ដែលមានម៉ាស់ធំហ្នឹងទៅជាយឺតជាងគេទៅវិញបាទអានេះគឺចំពោះបញ្ហាហ្នឹងគឺចំពោះសារធាតុដែលដូចគ្នាបាទបាទណាបើយើងប្រដូចរថយន្តនិងរថយន្តម៉ូតូនិងម៉ូតូចឹងចឹងចឹងបើសិនឲ្យមាននិចលភាពនេះយើងអាចប៉ាន់ស្មានយើងអាចបកស្រាយទៅតាមនិចលភាពហ្នឹងបានឃើញចាំលើយើងមើលជាមួយដល់ទីនេះវិញដែរគិតយ៉ាងម៉េចចាំហ្នឹងយកដល់ទឹកពេញបើដបពេញហើយនឹងដបទៅទេនេះយ៉ាងម៉េចតាទឹកពេញអានេះដបទៅទេអាហ្នឹងគឺតាមមើលទៅអាដបពេញនឹងលឿនជាងគ្រូដបពេញលឿនជាងបាទណាមើលហេតុអីបានថាដបពេញនឹងលឿនជាងពីព្រោះអានេះវាធ្ងន់ជាងគេអានិចលភាពវាធំបាទហើយប្រសោតលើមុនឃើញថាវាលឿនជាងគេណាបាទអញ្ចឹងអានេះអត់តែមើលណាបាទបាទទាំងការប៉ាន់ស្មានរបស់លោកគ្រូគឺប្រកាសជាត្រឹមត្រូវតាមកាសជាត្រឹមត្រូវអញ្ចឹងចំពោះសារធាតុហ្នឹងអានោះមកនៃចោលភាពរបស់វាធំអញ្ចឹងវាអាចផ្លាស់ទីបានឆ្ងាយជាងអញ្ចឹងវាលឿនជាងបាទមិនយ៉ាងមួយដបទឹក
ពេញហើយនឹងដកទៅទេឥឡូវបើខ្លាច់ពេញហើយនឹងដកនេះទៅទេវិញលោកគ្រូចង់ប៉ណ្ណាំងអាដបពីរនឹងទៀតដកពីរនឹងទៀតអូអញ្ចឹងលោកគ្រូធ្វើសើសាមើលមើលវាចេញទៅអីបាទបាទវាឃើញទៅលទ្ធផលយ៉ាងម៉េចហ្នឹងអូជួអាដបដែលមានខ្សាច់ពេញហ្នឹងខ្លះទីបានឆ្ងាយជាងអញ្ចឹងបកថាម៉េចបានអញ្ចឹងមកវិញមកវិញម៉ាស់របស់វាធំម៉ាស់របស់វាធំបាទដូច្នេះវាអាចខ្លះទីបានឆ្ងាយបាទនិចលភាពរបស់វាធំបាទនិចលភាពវាធំអញ្ចឹងបំរើបំរួលលបឿនរបស់វាគឺបំរើបំរួលលបឿនតិចជាងបាទបាទបាទវាស្រាលណាបាទអញ្ចឹងធ្វើឲ្យវាអាចខ្លះទីបានឆ្ងាយអញ្ចឹងរហូតដែលមាននិចលភាពធំវាខ្លះទីបានលឿនជាងអញ្ចឹងឆ្លងតាមរយៈពិសោធន៍មិញតើលោកគ្រូសន្និដ្ឋានបានយ៉ាងដូចម្ដេចអូតាមលទ្ធផលនៃការប្រកួតគ្នាមិញហ្នឹងគ្រូគឺដបទឹកពេញហ្នឹងមានជ័យជំនះលើគេមានជ័យជំនះលោកគ្រូមានដែរធ្លាប់ទៅមើលឡើងមណ្ឌលកំសាន្តកូនក្មេងលេងហ្នឹងបាទធ្លាប់ទៅទៅញឹកដែរគ្រូមានដែរឃើញក្មេងៗគេជិះសេះអសេះវិលហ៎បាទធ្លាប់ឃើញដែរអត់ទៅណាក៏ឃើញដែរបាទអញ្ចឹងហ៎បាទពេលតែសេះទុំចាប់ដងដំបងលោកគ្រូមិនសង្កេតឃើញអសេះហ្នឹងមិនដែរហ៎អឺចាប់ដងដំបងល្បឿនវានៅយឺតគឺវានៅធម្មតាគឺវាយកតាមលក្ខណៈធម្មតាជុំពេលតែវាលឿនទៅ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 បាទឃើញអសេះតែកូនសេះអន្តរកូនក្មេងជិះហ្នឹងគឺវាកាន់តែញែកទៅញែកទៅតែម្ដងញែកទៅញែកទៅហ្នឹងបាទបាទញែកចេញពីអាទីទីតាំងដើមរបស់វាណាគឺវាញែកទៅញែកទៅអញ្ចឹងលោកគ្រូមានចាប់អារម្មណ៍ថាហេតុហ្នឹងអាហ្នឹងវាញែកទៅញែកទៅវាញែកទៅញែកទៅគឺថាសារល្បឿនរបស់វាកាន់តែលឿនទៅលឿនទៅល្បឿនកាន់តែលឿនបាទកាន់តែញែកទៅតែម្ដងលោកគ្រូថាល្បឿនកាន់តែលឿនទៅលោកគ្រូបាទបាទបាទអញ្ចឹងខ្ញុំនឹងលើកអាហ្នឹងខ្ញុំមកធ្វើពិសោធន៍មួយលោកគ្រូមើលណាបាទបាទពិសោធន៍ហ្នឹងវាតាក់ទងជាមួយនឹងកម្លាំងចូលចិត្តហើយនឹងកម្លាំងចាប់ចិត្តដែរកម្លាំងចូលចិត្តនិងកម្លាំងចាប់ចិត្តបាទអញ្ចឹងពិសោធន៍នេះសម្ភារៈវាមានអានេះកំពុងណាលោកណាកំពុងធម្មតាទេកំពុងទីបហ្នឹងបាទកំពុងទីបអានេះខ្សែធម្មតាខ្សែអីក៏បានដែរខ្សែអីក៏បានដែរបាទបាទអញ្ចឹងនៅចុងខ្សែទាំងពីរយើងដាក់កូនទម្ងន់ខុសគ្នាកូនទម្ងន់ខុសគ្នាបាទអញ្ចឹងអានេះក៏មកថាខ្ញុំដាក់ចាក់ពីរបាទអានេះអញ្ចឹងអានេះមាន4បាទដាក់ដើម្បីវាធ្ងន់ដាក់ដើម្បីវាធ្ងន់បាទពេលដែលយើងបវលទៅកុំឲ្យអានេះវាលូតលឿនពេកអូបាទវាធ្ងន់លោកណាហ្នឹងហើយបាទវាធ្ងន់អញ្ចឹងមុនដំបូងខ្ញុំចាប់ដើមបវលបាទបាទណាពេលខ្ញុំបវលដែរបវលដែរណាបាទលោកគិតថាអាកៈនេះពេលខ្ញុំបវលទៅវាខ្សែនេះវានៅហ្នឹងឬក៏វាអាចលូតចេញយូខ្ញុំគិតថាប្រហែលបលគ្រូបវលធម្មតាគឺនេះវាធ្ងន់លោកណានេះធ្ងន់ណាអីស្រាលហើយអូវាអាចចុះមកក្រោមចុះក្រោមបាទពីព្រោះថានេះធ្ងន់គឺវាទាញចុះមកក្រោមទាញចុះមកក្រោមខ្ញុំបាទបាទព្រោះធ្ងន់ជាងវាទាញចុះមកក្រោមបាទបាទអញ្ចឹងខ្ញុំសាក់ឲ្យលោកមើលណាបាទបាទលោកមើលណាណាមិនងងវានៅខ្លៃលោកណាបាទណាអូបាទវាទៅលូតទៅលូតទៅវាទៅលូតទៅលូតទៅលោកណាបាទហ្នឹងលូតទៅលូតទៅអញ្ចឹងគ្រូមានឆ្ងល់ថាហេតុអីវាលូតទៅលូតទៅលោកខ្ញុំក៏ពងតែឆ្ងល់ដែរថាហេតុអីបានជាវាលូតទៅពេលដែលលោកគ្រូបវលអញ្ចឹងហ៎បាទកាក់នេះវាមិនធ្វើចលនារង្វិលបាទធ្វើចលនារង្វិលបាទពេលធ្វើចលនារង្វិលវាបង្កើតកម្លាំង2វាហៅថាកម្លាំងចូលចិត្តហើយនិងកម្លាំងចាក់ចិត្តបាទបាទបាទអញ្ចឹងពេលដែលលោកគ្រូវិលលោកគ្រូមិនមានល្បឿនបាទល្បឿនលោកគ្រូណាបាទបាទល្បឿនលោកគ្រូកាន់តែខ្លាំងទៅខ្លាំងទៅខ្លាំងទៅបានថាកម្លាំងចាក់ចិត្តនេះធំ
ំលាំងចាប់ចិត្តធំបាទដល់តែកំលាំងចូលចិត្តវាទូចអញ្ចឹងវាធ្វើឲ្យអានេះទាញកាន់តែធំទៅធំទៅធំទៅតែម្ដងអូអញ្ចឹងបានជាអាកៈនេះគឺវារួញឡើងទៅលើមកវាចេះលូទៅលូទៅឡើងទាញមកវិញទៅវិញទៅបាទអូកំលាំងចាប់ចិត្តធំជាងកំលាំងចូលចិត្តកំលាំងធំជាងកំលាំងចូលចិត្តជួយយើងធ្វើយ៉ាងម៉េចដែលអាចឲ្យកំលាំងចាប់ចិត្តនិងចូលចិត្តស្មើគ្នានៅពេលណាលោកអាហ្នឹងលុះត្រាតែយើងរក្សាល្បឿនវាឲ្យថេរអូបាទអញ្ចឹងលោកគ្រូអាចបង្ហាញខ្ញុំមកឃើញល្បឿនថេរដែរណាបាទល្បឿនវាថេរអញ្ចឹងយើងធ្វើយ៉ាងម៉េចឲ្យល្បឿនវាថេរបាទនៅពេលល្បឿនថេរណាបាទពេលដែលល្បឿនថេរយ៉ាងម៉េចនោះអូគឺវាអត់លោទេលោកគ្រូវានៅដដែលបាទដោយសារកម្លាំងចាក់ចិត្តហ្នឹងវាបាទនិយាយរួមទៅវាស្មើនឹងទម្ងន់នេះតែម្ដងនេះឃើញទេស្មើនឹងកម្លាំងទម្ងន់បាទស្មើនឹងទម្ងន់នេះឬក៏វាអាចស្មើនឹងកម្លាំងចុះចិត្តអូបាទឃើញទេអញ្ចឹងធ្វើឲ្យវាអត់លោទេវានៅធម្មតាអូបាទអញ្ចឹងកាលណាដែលល្បឿនរវល់ហ្នឹងគឺវាស្មើល្បឿនមួយថេរមានថាកម្លាំងទម្ងន់និងកម្លាំងចាប់ចិត្តស្មើគ្នាហើយធ្វើឲ្យខ្សែហ្នឹងចាប់ដើមលូតទៀតទេបាទវានៅនឹងស្កល់ដែរអូអូបាទណាបាទអញ្ចឹងបានឃើញសេះហ្នឹងលោកអាសេះកូនក្មេងជីកហ្នឹងហ្នឹងហើយបាទមុនដំបូងវាចេញញែកញែកឈប់មិនយល់ញែកដល់តែវាវល់ជក់ទៅចេះហ្នឹងវានៅនឹងវានៅនឹងវាញែកតទៀតវាមិនថានៅនឹងអត់ដើរវាដើរប៉ុន្តែវាវាអត់ញែកដល់ទៀតញែកដល់ទៀតហ្នឹងអូបាទខ្ញុំជិតតែឆ្ងល់ណាស់ហេតុអីបានវាញែកដល់កន្លែងហ្នឹងហើយគឺវាលែងញែកមិនគេទប់ឯណោះបាទមិនគេទប់ដល់សារតែល្បឿនថេល្បឿនវាចាប់ដើមថេអូបាទបាទអូខេយ៉ាងនេះគ្រូចាប់ទុកនេះដូចជាធុងទឹកមួយហ្នឹងគ្រូណាចាបាទអមាថាខ្ញុំដាក់ទឹកពេញអាធុងហ្នឹងយ៉ាអញ្ចឹងខ្ញុំឲ្យអ្នកគ្រូយួរអ្នកគ្រូគិតថាពេលអ្នកគ្រូដើរទៅវាយ៉ាងមិនដែរបើសិនដាក់ទឹកពេញចេះឲ្យខ្ញុំយួរដើរទៅពេលខ្លះវាកពប់ខ្ទាតចាញ់វាខ្ទាតចាញ់ចាដោយសារខ្ញុំថាវាខ្ទាតចាញ់ខ្ញុំដូចយើងកាន់ទៅដូចវាអត់ស្រួលទេពេលយើងដើរទៅពេលយើងមានគ្រូដើរមានចលនាហ្នឹងហើយអញ្ចឹងចលនាមកគ្រូធ្វើឲ្យធុងហ្នឹងវាឃ្លីងឃ្លោងវិញឡងចាអញ្ចឹងទឹកហ្នឹងហ្នឹងវាមានចលនាដែរចាហ៎ឃ្លីងឃ្លោងឡងវាធ្វើឲ្យទឹកហ្នឹងកពប់ពពតិចតិចយ៉ាចាបាទចូលមកទឹកហ្នឹងគ្រាន់តែយួរកពប់តិចយ៉ាចូលខ្ញុំយកវាទៅប្រវល់វិញខ្ញុំគិតថាបើលោកគ្រូប្រវល់ទៀតបែបខ្ទាតចាញ់អស់ហើយគឺចេញអស់លីងមកចាអញ្ចឹងហ្នឹងហើយអញ្ចឹងអ្នកគ្រូសាកល្មមខ្ញុំចាត់ទុកនេះជាធុងទឹកណាអានេះខ្ញុំចងខ្សែអូខ្សែគូវីទៅអញ្ចឹងហ្មងហ៎បាទពួកខ្ញុំឲ្យអ្នកគ្រូកវីអាហ្នឹងអ្នកគ្រូសាកកវីមកមើលកវីលឿនឲ្យយឺតលោកគ្រូលឿនក្បានយឺតក្បានហ៎អញ្ចឹងហ៎អ្នកគ្រូចង់ប្រឡែងខ្សែវាវែងមិនក្បានដែរអញ្ចឹងណាបាទហើយអ្នកគ្រូចង់កវីពីលើឬក៏កវីពីឆ្វេងពីស្ដាំមិនចាចិត្តអ្នកគ្រូចាចាបាទអញ្ចឹងអ្នកគ្រូសាកល្មមខ្ញុំសាកបាទចាបាទអូដាក់ពីលើមកក្បាលហ្នឹងណាបីពីលើមកហីពីចំហៀងក្បាលនេះគ្រូចង់អញ្ចឹងខ្ញុំអាចបលែងខ្សែវែងហ្នឹងបាទអាចបលែងខ្សែវែងហ្នឹងវែងនេះហ្នឹងទៀតហ្នឹងបាទហ៎អញ្ចឹងទឹកហ្នឹងវានៅតែអត់ធ្លាក់ដដែលហ្នឹងចាដោយសារកម្លាំងចាក់ចិត្តវាធំហ្នឹងណាបាទអូបាទនៅបាទចាបាទអូអូខេអត់ចង់បាទអញ្ចឹងពេលដែរអ្នកគ្រូប្រវល់ពេលដែរអ្នកគ្រូប្រវល់អ្នកគ្រូមិនចេញកម្លាំងទៅលើខ្សែអញ្ចឹងចាណាអញ្ចឹងកម្លាំងហ្នឹងវាមកចេញទៅលើធុងរបស់យើងនេះណាចាចាកម្លាំងដែរអ្នកគ្រូបញ្ចេញហ្នឹងគេហៅថាកម្លាំងចូលចិត្តអូអាធុងនេះវាយូងវាយូងអញ្ចឹងចាពេលដែរអ្នកគ្រូប្រវល់អាធុងនេះវាមិនយូងមួយខ្សែអញ្ចឹងអញ្ចឹងមានកម្លាំងមួយទៀតនៅណែនៅក្រៅធុងណាចូលនៅកម្លាំងជំនាញផែនដីមួយទៀតហ្នឹងហើយមិនអាហ្នឹងមិនកម្លាំងជំនាញផែនដីកម្លាំងដែលវាទុកទល់មកកម្លាំងចូលចិត្តមកយើងនេះចាចាហ្នឹងគេហៅថាកម្លាំងចាក់ចិត្ត
អូបាទអញ្ចឹងវាគ្រូកង្វល់នេះទៅណាកង្វល់នេះទៅដោយសារកម្លាំងចាក់ផ្ចិតហ្នឹងវាធំជាងម៉ាស់របស់ទឹកនេះកម្លាំងចាក់ផ្ចិតធំជាងម៉ាស់របស់ទឹកបាទធំជាងម៉ាស់ឬក៏ទម្ងន់របស់ទឹកហ្នឹងចាអញ្ចឹងវាធ្វើឲ្យទឹករបស់យើងហ្នឹងវាអត់ធ្លាក់ចុះអត់ធ្លាក់ចុះអូចាចាណាមើលគ្រូកង្វល់ទឹកហ្នឹងវាមានម៉ាស់ទូចណាចែកកម្លាំងចាក់ផ្ចិតវាធំចាវាធំជាងទឹកណាចាអញ្ចឹងវាធ្វើឲ្យទឹករបស់យើងហ្នឹងវាអត់ធ្លាក់អត់ធ្លាក់ចាអូយល់អូយល់គួរជឿសល់កូនបាទជិលលោកគ្រូចង់បង្ហាញខ្ញុំពីស្អីទៀតលោកគ្រូតែមានតពុអាមានស្អីហ្នឹងមានកាក់ហ្នឹងតពុអានិងកាក់នេះបាទបាទខ្ញុំចង់បង្ហាញលោកគ្រូនៅពិសោមួយទៀតគឺដែលតាក់ទងជាមួយនឹងកម្លាំងចូលចិត្តនិងកម្លាំងចាប់ចិត្តអូកម្លាំងចូលចិត្តកម្លាំងចាប់ចិត្តលោកគ្រូបាទនេះគឺជាសំប្រិយពិសោមានតពុតពុសំលេងបំពែកបាទនឹងមាននឹងមានកាក់នេះកាក់បាទកាក់ជើងលាបពណ៌អសដើម្បីឲ្យងាយមើលងាយស្រួលតែមើលហ្នឹងណាហើយតពុសព្វជួសម្លៀកបំពាក់នេះគឺយើងកាត់ជាប់នៅប្លោះកដាលនេះហើយយើងដំវាឲ្យតប៉ែតដំធ្វើអីលោកតប៉ែតដំតប៉ែតតែមិនងាយស្រួលយើងដាក់កាក់នេះដាក់ឲ្យវាជាប់ណាដាក់វាជាប់នៅលើនេះអូដាក់វាជាប់លើនេះបាទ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 ហើយក្នុងការពិសោធន៍នេះគឺដំបងគឺយើងយកតពុះដាក់កាក់ហ្នឹងដាក់លើដៃរបស់យើងបាទបន្ទាប់មកទៀតគឺយើងយកកាក់ដាក់បែបនេះនៅលើជួសម្លៀកបំពាក់ចេះឲ្យវានេះឲ្យវាមានលំនឹងហើយវាមានលំនឹងហើយយើងចាប់ផ្ដើមបង្វិលវាបង្វិលតែម្ដងបាទបង្វិលក៏ប៉ុន្តែមុននឹងចាប់ដើមបង្វិលគឺយើងធ្វើវាឲ្យវាមានឲ្យវាមានលម្អរសិនគឺយើងដាក់វាមានចលនាលំយោលសិនហេតុអីចាំធ្វើចឹងបាទធ្វើបែបនេះគឺដើម្បីឲ្យកាក់របស់យើងនេះគឺវាមាននិចលភាពមួយនិចលភាពបាទបាទធ្វើវាមាននិចលភាពហ្នឹងថាវាមានលម្អរហ្នឹងណាបាទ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 ហើយបើយើងចាប់ដើមបង្វិលតែម្ដងចាប់ដើមបង្វិលតែម្ដងបាទអូនេះគឺការកាក់ទៅណាបាទកាក់នៅជាប់នឹងជាមួយនឹងជាប់នឹងតែម្ដងបាទជាប់នឹងជាមួយនឹងតែម្ដងអូហាត់អីបានកាក់ជាប់ទេនោះកាក់ជាប់នឹងដោយសារតែកម្លាំងចាក់ផ្ចិតនិងកម្លាំងជាប់ផ្ចិតរបស់យើងគឺវាស្មើគ្នាកម្លាំងចាក់ផ្ចិតហើយនឹងកម្លាំងជាប់ផ្ចិតស្មើគ្នាបាទកម្លាំងចាក់ផ្ចិតនិងកម្លាំងជាប់ផ្ចិតស្មើគ្នាទើបបានជាកាក់នឹងអត់ព្រមធ្លាក់ចុះអត់ធ្លាក់ចុះបាទកម្លាំងចាក់ផ្ចិតហើយនឹងកម្លាំងជាប់ផ្ចិតស្មើគ្នាបាទស្មើយ៉ាងម៉េចគ្រូអាចបង្ហាញខ្ញុំបានទេមើលទៅតាមរយៈនេះគឺខ្ញុំអាចបង្ហាញលោកគ្រូបានបាទបាទចឹងលើក្រាស់បង្ហាញនៅពេលដែលខ្ញុំចាប់ដើមបង្វិលខ្ញុំចាត់ទុកថាកន្លងនេះគឺដូចជាការរៀងបង្វិលទៅបាទកន្លងវងលោកបាទរៀងជារង្វង់ក៏ប៉ុន្តែយើងគូក្នុងប្លង់ក៏យើងឃើញរៀងជាពងក្រពើអញ្ចឹងបាទជាអេលីតជុកកាក់នៅកន្លែងណាលោកកាក់នៅកន្លែងណាខ្ញុំចាត់ទុកកន្លែងនេះគឺជាផ្ចិតនោះគឺជាម្រាមដៃរបស់ខ្ញុំអូម្រាមដៃបាទខ្ញុំតាំងចំណុចអូហើយត្រង់ចំណុចនេះដែលកាក់ស្ថិតនៅអូកាក់ស្ថិតនៅកាក់ស្ថិតនៅខ្ញុំតាគឺជាចំណុចអូអូព្រីមបាទបាទកន្លែងនេះគឺវារងនឹងកម្លាំងទី1គឺកម្លាំងទម្ងន់រងនឹងទម្ងន់របស់វាតែម្ដងបាទរងនឹងកម្លាំងទម្ងន់របស់កាក់បាទនឹងមួយទៀតរងនឹងកម្លាំងមួយទៀតគឺកម្លាំងប្រតិកម្មគឺខ្ញុំតាដល់កម្លាំង air បាទបាទហើយនៅពេលយើងបង្វិលមានកម្លាំងមួយទៀតគឺកម្លាំងអាចព្រីមបាទគឺកម្លាំងចាក់ផ្ចិតបាទកម្លាំងចាក់ផ្ចិតហើយនឹងមួយទៀតគឺកម្លាំងមួយទាញចូលក្នុងវិញគឺកម្លាំងចូលផ្ចិតកម្លាំងចូលផ្ចិតបាទកម្លាំងចូលផ្ចិតតាមលើរូបកន្លែងត្រង់ចំណុចអូព្រីមនេះយើងបានកម្លាំង F បូកជាមួយនឹង F ព្រីមបូកនឹងកម្លាំង R បូកនឹងកម្លាំង P
ស្មើសូន្យមានថាវាស្មើសូន្យមានថាអង្គធាតុនឹងគឺវាមានលំនឹងបើវាស្មើសូន្យវាមានលំនឹងហ្នឹងវាមានលំនឹងបាទអាកន្លែងអូននេះអាចដាក់ vector ក៏បានមិនបាច់ដាក់កក៏បានតែកម្លាំង p បូកជាមួយនឹងកម្លាំង air ស្មើសូន្យហេតុអីបាទពីស្មើសូន្យនោះបាទគឺយើងនិយាយថាអំពើនឹងប្រតិកម្មក៏បានឬថាកម្លាំង p ទិសដៅចុះក្រោមនិងកម្លាំង air មានទិសដៅឡើងលើអញ្ចឹងកម្លាំងទាំងពីរនេះគឺវាទប់ទល់គ្នាអញ្ចឹងវាស្មើសូន្យវានៅលើបន្ទាត់តែមួយតែវាទិសដៅផ្ទុយគ្នាបាទបាទអំពើនឹងប្រតិកម្មអញ្ចឹងបើផ្សំទៅពីរនេះស្មើសូន្យមានថាយើងនៅតែគេយើងនៅតែ f ហើយនឹងកម្លាំងឯព្រីមនេះបូកនេះគឺស្មើនឹងស្មើនឹង0បាទអញ្ចឹងគេអាចសរសេរបានតមកទៀតអាចថាគេកម្លាំង f ស្មើនឹងដក vector ឯព្រីមនេះគឺយើងសរសេរជា vector សរសេរបញ្ជាក់នៅទិសដៅរបស់វាមួយចឹងក្រាំងមួយទៀតចូលក្នុងចឹងសញ្ញាដកនេះដើម្បីបញ្ជាក់វាបញ្ជាក់ពីទិសដៅថាវាផ្ទុយគ្នាអញ្ចឹងយើងលុប vector ទៅយើងបានកម្លាំង f ស្មើជាមួយនឹងកម្លាំង f ឯព្រីមបាទកន្លែងនេះដែលអាចបញ្ជាក់ថាកម្លាំងចាក់ចិត្តនិងកម្លាំងជោគចិត្តស្មើគ្នាទើបកាត់របស់យើងមិនព្រមជ្រុះអូបាទបាទបាទអឺអកុំអឺឥឡូវយើងចង់បង្ហាញពីអ្វីទៅដែលឃើញមានកង់ផងមានទយោផងមានក្តារផងអញ្ចឹងលោកអញ្ចឹងកង់ហើយនឹងទយោនេះណាអូណាបាទយើងយកមកវិសោធមួយដែលវាតាក់ទងជាមួយនឹងកម្លាំងកកិតកម្លាំងកកិតបាទកកិតធំកកិតតូចលោកតែធ្លាប់លឺបាទបាទធ្លាប់លឺទៀតណាបងក៏ប៉ុន្តែនៅក្នុងតែតាឲ្យកកិតយ៉ាងម៉េចដែរលោកបាទចង់កកិតយ៉ាងម៉េចឥឡូវខ្ញុំទីហោលោកគ្រូមើលមួយណាបាទប្រហែលថាខ្ញុំមកវិញនេះដោយលបឿនលឿនលោកណាបាទឃើញទេបាទណាបាទអានេះអត់តមកវិញទេបាទណាអញ្ចឹងខ្ញុំយកទយោនេះដាក់ពីលើហ្នឹងបាទខ្ញុំសួរលោកគ្រូថាទយោនេះតើណាទយោប្រកាសជាវិលមកខាងនេះដែលសារតែលោកគ្រូបង្វិលវាមកខាងនេះវាច្បាស់ជាធ្លាក់មិនចេះធ្លាក់មកអញ្ចឹងបាទលោកគេថាវាធ្លាក់អញ្ចឹងបាទអញ្ចឹងលោកគ្រូអាចគេថាវាធ្លាក់មកអញ្ចឹងដោយសារអីដោយសារតែខាងនេះគឺចាប់ដើមវិលទៅគឺកម្លាំងកកិតវាចាប់ដើមទាញមកខាងនេះតែម្ដងទាញមកខាងនេះតែម្ដងបាទមកទាញមិនចេះតែម្ដងទាញមកអញ្ចឹងតែម្ដងបាទមកទាញមិនចេះអញ្ចឹងយើងសាកអមងអស់ណាអញ្ចឹងយើងមកវិញណាអញ្ចឹងខ្ញុំដាក់ហ៎អានេះធ្ងន់ជាងលោកណាខ្ញុំដាក់នេះឲ្យធ្ងន់ហ៎អើបាទវាប្រកាសមកប្រកាសជាមកមែនឬបាទប្រកាសជាមកមែនណាអញ្ចឹងអង្គថាបងខ្ញុំពវៃមកនេះវិញណាបាទអញ្ចឹងខ្ញុំមកវាប្រកាសទៅខាងនោះទៀតវាប្រកាសទៀតហ្នឹងអញ្ចឹងយើងសាកមើលណាសាកមើលវាប្រកាសជាមកណាបាទបាទប្រកាសជាមកមែនណាអញ្ចឹងបងខ្ញុំធ្វើអញ្ចឹងវិញណាធ្វើយ៉ាងម៉េចបងខ្ញុំពវៃវាទឹកចូលគ្នាទឹកចូលគ្នាបាទបាទហើយខ្ញុំដាក់ទៅយោនៅលើហ្នឹងគឺគិតថាវាធ្លាក់ទៀតអត់អឺលោកគ្រូបង្វិលមិញហ្នឹងគឺល្បឿនស្មើគ្នាបាទល្បឿនស្មើគ្នាទៅចូលគ្នាបាទល្បឿនស្មើគ្នាខ្ញុំគិតថាទយោនេះគឺអត់តាគឺនៅនឹងបាននៅវិលចុះវិលឡើងលើនឹងឯងទយោវិលអឺនេះគឺវានៅរំកិលចុះរំកិលឡើងលើនឹងរំកិលចុះរំកិលឡើងបាទឥឡូវយើងសាកម្ដងសិនរួចចាំយើងពន្យល់ទាំងអស់គ្នាបាទណាអូខេអញ្ចឹងខ្ញុំចាប់ដើមបង្វិលហ្នឹងបាទបង្វិលយើងចាត់ទុកថាល្បឿនវាស្មើគ្នាចុះព្រោះដៃយើងដៃឆ្វេងដៃស្ដាំហ្នឹងណាបាទអញ្ចឹងខ្ញុំដាក់អានេះនៅកដាលណាខ្ញុំមកថាវាហេវាទៅវិញទៅទៅវិញទៅមកមែនទៅវិញទៅមកបាទវាទៅវិញមកអញ្ចឹងគឺមានគិតថាតែហេតុអីវាទៅវិញទៅមក
ខ្ញុំគិតថាដោយសារតែលម្អឿនវាវិលមានទិដាផ្ទុយគ្នាបាទទិដាផ្ទុយគ្នាអញ្ចឹងធ្វើឲ្យមួយនេះបុកទៅមួយនេះបុកមកអញ្ចឹងវាទប់ទល់គ្នាគឺវានៅលឿនតែម្ដងវានៅលឿនហ្នឹងតែហេតុអីវានៅមួយព្រមនៅនឹងស្កល់តែម្ដងណាវាមិនប្រាច់មកអញ្ចេះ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 ទៅហើយអឺវារត់ទៅរត់មកខ្ញុំគិតថាដោយសារតែវាមានកម្លាំងកកិតជាមួយនឹងតយោនេះជាមួយនឹងខ្នងកង់របស់យើងនេះបាទបាទត្រូវតែគាត់ត្រូវបាទអញ្ចឹងពេលដែរតយោនេះវាកាត់ទៅវិញនឹងអាខ្នងនេះយល់ណាបាទអញ្ចឹងវាមកណេះបាទញ៉េបាទដោយសារតែទឹះនេះវាទាញចូលអញ្ចឹងណាទាញចូលអញ្ចឹងពេលអានេះធ្ងន់ហើយក៏កាត់ខ្លាំងអញ្ចឹងអាខ្នងនេះពេលដែលវាកាត់ខ្លាំងអញ្ចឹងហ៎បាទវាត្រូវរុញតយោមកខាងស្រាលបាទបាទវិញណាបាទខាងស្រាលចុះអានេះពេលបន្តនេះអានេះធ្ងន់ទៀតណាបាទធ្ងន់អានេះវាមិនកាត់ខ្លាំងបាទអញ្ចឹងអានេះវាទឹះវាមិនចូលទេហ្នឹងណាវាទឹះចូលទេបាទបាទអញ្ចឹងវាត្រូវរុញអាហ្នឹងវាមកខាងនេះវិញអូបាទបាទអញ្ចឹងវារុញទៅវិញទៅមកទៅវិញទៅមកទៅវិញមកបាទណាជួឥឡូវខ្ញុំយកអាហ្នឹង៣ចិញ្ចឹមវិញទឹកដៅផ្ទុយនេះដែរលោកណាផ្ទុយនេះដែរតែប្រវៃចិញ្ចឹមក៏បើចេញបាទល្បឿនស្មើគ្នាដែរបាទណាបាទបាទអញ្ចឹងខ្ញុំចាប់ដៅវិញណាវិញចេញហ៎ដល់ល្បឿនស្មើគ្នាអញ្ចឹងខ្ញុំដាក់ទៅយកហ្នឹងលោកគ្រូគិតថាយ៉ាងម៉េចដែរប្រវល់ចេញទាំងពីរនេះបាទចេញចេញមិនខ្ញុំប្រវល់ចូលឥឡូវខ្ញុំប្រវល់វិញចេញទៅវិញបាទបាទខ្ញុំថាទៅយករបស់យើងគឺនៅតែដដែលនៅតែទៅវិញទៅមកវិញមកទៅវិញទៅវិញមកដដែលហេតុអីហ្នឹងអញ្ចឹងអងវាដូចគ្នាជាមួយនឹងអាសកម្មភាពលើកមុនដែរនៅពេលដែលចូលអង្គវិលចេញបានដូចគ្នាទេអញ្ចឹងយើងសាកអស់គ្នាទៅណាបាទបាទអញ្ចឹងគ្រូអាចចាំដាក់ទៅយកបានណាណាខ្ញុំអវ័យបាទតាក់ឲ្យចំកដាលមកដាក់ចំកដាលដាក់ចំកដាលបាទដាក់អាក្រហមនេះចំកដាលមកបាទមកយើងវាធ្លាក់ទៅខ្ញុំមិនដឹងថាមូលហេតុអីបានជាធ្លាក់ដោយសារតែអាមួយវល់ចេញអាមួយទៅវល់ចេញវាគួរណាស់តែទប់ទល់គ្នានៅដូចកាលលើកមុនបាទអាហ្នឹងវាដូចជាចលនាវល់ចូលវិញដែរលោកណាបាទដូចគ្នាពេលដែលវាវល់ពេលដែលជាយោនេះវល់វាកាត់មកនេះបាទយកអញ្ចឹងវាសាទឹះវាចេញណាទឹះវាចេញហ៎បាទអញ្ចឹងបាទនេះវាកាត់មកហ្នឹងអានេះធ្ងន់បាទធ្ងន់វាមិនទៅចេះអត់អូបាទបាទបាទអញ្ចឹងអានេះមកអានេះវិញអញ្ចឹងបើជាយោនេះវាងាកមកនេះអានេះធ្ងន់អញ្ចឹងវាអាចមកនេះអូបាទអញ្ចឹងករណីដែលយើងពវល់ចេញទេវាអាចមកនេះហ៎វាអាចមកនេះបងអូអញ្ចឹងទយោនឹងអាចធ្លាក់ដោយសារកម្លាំងកកិតបាទនេះកកិតខ្លាំងអានេះជាងអានេះបានថាវាមកនេះបាទបាទបាទនេះកកិតខ្លាំងជាងនេះខ្លាំងជាងនេះណាបាទបាទវាអាចមកនេះយល់បាទអញ្ចឹងតាមការវិសោធន៍ហ្នឹងគ្រូយល់ច្បាស់ហើយបងបាទបាទយល់ច្បាស់ថាមានកម្លាំងកកិតបាទ